ោះវិញគ្នាឆ្លើយគ្នាឆ្លើយណាធ្វើពួកអីពួកឆ្លើយមួយបាក់ពួកវាអើយអើយអើយឆ្លើយអើយគ្នាឆ្លើយដល់វិញគ្នាពន្សោបកាយាគុំចិត្តតែមិនចិត្តមិនស្មោះចិត្តជាមនុស្សប្រានពូរុងក្នុងភពចងរៃធ្លាក់ខ្លួនផងលងឆ្នាំញៀនខំតស៊ូបំភ្លេចឃ្លានតែជាតិញៀនភ្លេចមិនបានញៀនគេដៀលជេរខ្ពើមប្រានខោកាយគ្មានលែងដាក់បានជាតិអាភៀនវាញោមញីប្រានខ្ញុំវាយមុនវាយឲ្យស្លាប់ឥឡូវវាយវាយធ្វើបើចង់ម៉េចឥឡូវវាយចង់ម៉េចអេប្រជាមនុស្សមិនអាចកាយម៉ែទូនសោបកាយាគុំចិត្តតែមិនចិត្តមិនស្មោះចិត្តជាមនុស្សប្រានពូរុងក្នុងភពចងរៃធ្លាក់ខ្លួនផងលងឆ្នាំញៀនខំតស៊ូបំភ្លេចឃ្លានតែជាតិញៀនភ្លេចមិនបានញៀនគេដៀលជេរខ្ពើមប្រានថោកាយគ្មានលែងដាក់បានជាតិអាភៀនវាញោមញីប្រានខ្ញុំ